ថ្មីៗនេះនាងខ្ញុំបានឃើញសេចក្តីប្រកាសជូនដំណឹងមួយចាខាងស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសបារាំងចាអញ្ចឹងនាងខ្ញុំសូមអានជាភាសាខ្មែរហើយនិងជាភាសាបារាំងចាសម្រាប់បងប្អូនដែលគាត់អត់ទាន់បានឃើញឬគាត់មិនទាន់បានអានអញ្ចឹងណាចាតោះអញ្ចឹងស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសបារាំងសេចក្តីជូនដំណឹងដល់អ្នកដំណើរទៅប្រទេសកម្ពុជាដោយឆ្លងកាត់ទីក្រុងបាងកកស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសបារាំងសូមជម្រាបជូនដំណឹងដល់អ្នកដំណើរជ្រាបថាអ្នកដំណើរអឺរ៉ុបមួយចំនួនដែលបានធ្វើដំណើរទៅប្រទេសកម្ពុជាបានជួបប្រទះនៅបញ្ហាធ្ងន់ធ្ងរពេលឆ្លងកាត់នៅអាកាសយានដ្ឋានទីក្រុងបាងកកប្រទេសថៃដូចជាការសួរសំណួររាប់សិបម៉ោងការទាមទារហួសហេតុឲ្យបង្ហាញឯកសារបញ្ជាក់ធនធានហិរញ្ញវត្ថុការត្រួតពិនិត្យឯកសារកក់សន្តាគារនៅកម្ពុជាបរិយាកាសថប់អារម្មណ៍និងរងការសង្ស័យដោយមិនសមហេតុផលនៅក្នុងករណីខ្លះអ្នកដំណើរបានបាត់វ៉ាលីថែមទៀតពេលទៅដល់ទីក្រុងភ្នំពេញដើម្បីជាការប្រុងប្រយ័ត្នសូមអ្នកដំណើរជៀសវាងការធ្វើដំណើរឆ្លងកាត់ប្រទេសថៃនិងការប្រើប្រាស់ក្រុមហ៊ុនអាកាសចរថៃនៅពេលធ្វើដំណើរទៅកម្ពុជាមានក្រុមហ៊ុនអាកាសចរនិងផ្លូវហោះហើរអន្តរជាតិផ្សេងទៀតដែលផ្ដល់សេវាកម្មល្អប្រសើរនិងការឆ្លងកាត់ដោយពុំមានការរើសអើងនិងគោរពដល់អ្នកដំណើរបញ្ហាទាំងនេះកើតឡើងនៅក្រៅទឹកដីរបស់កម្ពុជាក៏ពិតមែនប៉ុន្តែអាចប៉ះពាល់ដល់បទពិសោធន៍នៃការធ្វើដំណើរកម្ពុជានៅតែជាប្រទេសមានសុវត្ថិភាពនិងផ្ដល់ការស្វាគមន៍យ៉ាងរួសរាយរាក់ទាក់ទីក្រុងប៉ារីថ្ងៃទី16ខែធ្នូឆ្នាំ2025ចាអញ្ចឹងនេះខ្ញុំសូមអានជាភាសាបារាំងម្ដង L'ambassade royale du Cambodge en France. Avis aux voyageurs à destination du Cambodge en transit à Bangkok. L'ambassade royale du Cambodge souhaite porter à la connaissance des voyageurs que des difficultés ont été ponctuellement signalées lors de transit aérien à l'aéroport de Bangkok, Thaïlande. Il a été porté à l'attention de l'ambassade que les passagers européens en transit ont pu faire l'objet de contrôles approfondis et inacceptables qui évoquent notamment des interrogatoires prolongés avant l'embarquement, des demandes de justification de ressources financières irraisonnables, des vérifications relatives aux réservations d'hébergement au Cambodge. Dans certains cas, ces contrôles ont été suivis l'incident relatif aux fouilles et à la gestion des bagages, se traduisant notamment par la perte de bagages d'industrie, déjà constatée à l'arrivée à Phnom Penh. À titre de précaution, il est hautement recommandé de privilégier des itinéraires ne comportant pas de transit par la Thaïlande et d'envisager des compagnies aériennes alternatives offrant des conditions de transit plus appropriées et meilleures pour les déplacements à destination du royaume du Cambodge. Les situations évoquées ci-dessus n'interviennent en dehors de son territoire et ne relèvent pas des autorités cambodgiennes, mais peuvent être susceptibles d'affecter l'expérience de voyage. Le royaume du Cambodge demeure une destination sûre et accueillante. Encore